ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបអំពីចំណេះដឹងទូទៅថ្មីមួយគឺពាក់ព័ន្ធទៅនឹងមនុស្សដែលមានវាសនាបានជាន់នៅលើដីឋានព្រះច័ន្ទទស្សនិកជនជាការពិតណាស់ជាទូទៅមនុស្សភាគច្រើនបានដឹងថាអវកាសយានិកអាមេរិកដែលមានឈ្មោះថា Neil Armstrong គឺជាមនុស្សដំបូងបំផុតដែលមានវាសនាឈានជើងជាន់លើដីឋានព្រះច័ន្ទក៏ប៉ុន្តែនៅមានមនុស្សជាច្រើនទៀតដែលមានវាសនាបានទៅដល់ទីនោះ ដូច្នេះដើម្បីទទួលជ្រាបកាន់តែលម្អិតថាតើមនុស្សប៉ុន្មាននាក់ដែលមានវាសនាបានជាន់លើដីនៃឋានព្រះច័ន្ទជាបន្តសូមអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីអេរីកាដូចតទៅ ជាទូទៅមនុស្សភាគច្រើនដឹងថាអវកាសយានិកអាមេរិកដែលមានឈ្មោះថា Neil Armstrong គឺជាមនុស្សដំបូងបំផុតដែលបានឈានជើងជាន់លើផ្ទៃព្រះច័ន្ទ ប៉ុន្តែក៏នៅមានមនុស្សផ្សេងទៀតដែរដែលមានវាសនាធ្លាប់បានដើរនៅទីនោះតើមានមនុស្សប៉ុន្មាននាក់ដែលធ្លាប់មានវាសនាជាន់លើឋានព្រះច័ន្ទអវកាសយានិករបស់ទីភ្នាក់ងារអវកាសអាមេរិក NASA គឺលោក Neil Armstrong និងលោក Buzz Aldrin បានចុះទៅដល់លើផ្ទៃព្រះច័ន្ទជាលើកដំបូងកាលពីថ្ងៃទី 20 ខែកក្កដាឆ្នាំ 1969 ក្នុងបេសកកម្ម Apollo ទី 11 ពេលនោះលោក Neil Armstrong ជាអ្នកចេញពីយានអវកាសហើយឈានជើងជាន់លើដីព្រះច័ន្ទមុនគេបន្ទាប់មកគឺលោក Buzz Aldrin បានចេញពីយានរួចចុះទៅតាមក្រោយពាក្យមួយឃ្លាដែលលោក Armstrong ត្រូវបានចាត់ទុកជាប្រវត្តិសាស្ត្ររហូតទល់បច្ចុប្បន្នលោកបាននិយាយនៅពេលជាន់ដីព្រះច័ន្ទជាលើកដំបូងថានេះជាជំហានតូចមួយរបស់មនុស្សម្នាក់ ប៉ុន្តែជាការបោះជំហានដ៏ធំមួយសម្រាប់មនុស្សលោកទាំងមូលយ៉ាងណាក្តីមិនមែនមានតែលោក Armstrong និងលោក Buzz Aldrin ទេដែលធ្លាប់បានដើរលើផ្ទៃព្រះច័ន្ទនោះពលគឺមានអវកាសយានិកក្រោយៗ 10 នាក់ទៀតសរុបគឺមាន 12 នាក់រួមទាំងលោក Armstrong និងលោក Aldrin មនុស្ស 10 នាក់នោះបានចុះទៅដល់លើផ្ទៃព្រះច័ន្ទ តាមរយៈបេសកកម្ម Apollo ចំនួន 5 ផ្សេងទៀតរបស់អង្គការ NASA កាលពីចន្លោះឆ្នាំ 1969 រហូតដល់ឆ្នាំ 1972 បច្ចុប្បន្ននៅសល់តែ 4 នាក់ប៉ុណ្ណោះដែលនៅមានជីវិតមកទល់នឹងសព្វថ្ងៃខាងក្រោមនេះគឺជាអវកាសយានិកទាំង 12 នាក់របស់ទីភ្នាក់ងារអវកាសអាមេរិក NASA ដែលបានដើរលើផ្ទៃព្រះច័ន្ទ ទី 1 លោក Neil Armstrong លោក Armstrong បានជាន់លើផ្ទៃព្រះច័ន្ទដំបូងគេនៅពេលដែលលោកបំពេញបេសកកម្ម Apollo ទី 11 នៅឆ្នាំ 1969 ទី 2 លោក Buzz Aldrin លោក Aldrin ក៏បានបំពេញបេសកកម្ម Apollo ទី 11 ជាមួយលោក Armstrong ដែរនៅក្នុងឆ្នាំ 1969 ទី 3 Pete Conrad លោក Conrad បានទៅដល់ព្រះច័ន្ទនៅពេលលោកបំពេញបេសកកម្ម Apollo ទី 12 កាលពីឆ្នាំ 1969 ទី 4 Alan Bean លោក Bean បានចុះទៅជាន់លើផ្ទៃព្រះច័ន្ទនៅពេលដែលលោកបំពេញបេសកកម្ម Apollo ទី 12 នៅឆ្នាំ 1969 ទី 5 Alan Shepard លោក Shepard បានទៅដល់តារារណបរបស់ផែនដីយើងនៅពេលដែលលោកបំពេញបេសកកម្ម Apollo ទី 14 នៅឆ្នាំ 1972 ទី 6 Edgar Metzold លោក Metzold ក៏មានវាសនាទៅដល់ព្រះច័ន្ទដែរនៅពេលបំពេញបេសកកម្ម Apollo ទី 14 កាលពីឆ្នាំ 1971 ទី 7 David Scott លោក Scott បានទៅដល់ព្រះច័ន្ទតាមរយៈ Apollo ទី 15 នៅក្នុងឆ្នាំ 1971 ទី 8 James Irwin ព្រះច័ន្ទក៏បានស្វាគមន៍វត្តមានរបស់លោក Irwin ដែរនៅពេលដែលលោកបំពេញបេសកកម្ម Apollo ទី 15 នៅឆ្នាំ 1971 ទី 9 លោក John Young លោក Young បានទៅដល់ព្រះច័ន្ទតាមរយៈបេសកកម្ម Apollo ទី 11 នៅក្នុងឆ្នាំ 1972 ទី 10 Charlie Duke លោក Duke បានទៅដល់ព្រះច័ន្ទក្នុងបេសកកម្ម Apollo ទី 16 នៅក្នុងឆ្នាំ 1972 ទី 11 លោក Jean Sernin
លោកសេនីនបានទៅជន់លើឋានព្រះច័ន្ទនៅក្នុងបេសកកម្មអប៉ូឡូទី12កាលពីឆ្នាំ1972ទី12ចុងក្រោយគឺលោកហារីសុនស្មីត បេសកកម្មអប៉ូឡូទី12ឆ្នាំ1972បាននាំលោកហារីសុនស្មីតទៅដល់ព្រះច័ន្ទចុងក្រោយគេបង្អស់